ហ្នឹងមួយឈុតវាហ្នឹងប៉ុន្មានបង បាទថ្នាំគ្រូមានប្រភេទថ្នាំផឹកថ្នាំលាបថ្នាំលាបប្រភេទថ្នាំម្សៅដាំទឹកផឹកបង ពេលនោមមកពេលអាទឹកនោមយើងវាចេញមកវារៀងឈឺដែលរៀងកាហាយកាហាយហើយវាមានអាអាអាសេមហ្នឹងចេញមកនៅចុងហ្នឹងបន្តិចហ្នឹងនឹងមិនបានទៅវាទៅកើតចឹងខ្ញុំអត់យល់ទេលោកគ្រូខ្ញុំរឿងនោមវាអត់មានអីពិបាកទេបងគ្រាន់តែវាកើតនោមទៅវាឈឺចឹងទៅហើយវាកើតនៅខាងក្រៅឯងលោកគ្រូនៅខាងក្រៅស្បែកយើងណា ខ្ញុំអាចបីឈុតធំឯងជាដាច់100%ណាប្រសិទ្ធភាព4 5ថ្ងៃមួយអាទិត្យពីទៅវារុញស្វិតបាត់ទៅវិញហើយ កូនច្រើនមកជាមួយខ្ញុំតលេខ្ញុំស្ដាប់ច្រើនពេលខ្ញុំស្ដាប់អត់តន់ហ្នឹងបងលោកគ្រូចឹងខ្ញុំទៅបង្កើតវាទូចដែរទេតើយើងអាចប្រើមួយឈុតដាច់អត់លោកគ្រូ រូបតែនឹងកើតតូចប្រើទៅតែ4 5ថ្ងៃមួយអាទិត្យពីទៅវារុញស្វិតវាដាច់ទៅវិញហ៎បងគាត់ថាយើងប្រើឲ្យគ្រប់ដូសវាទៅណាព្រោះនោះវាជាវីរុសមិនមែនជាបាក់តេរីទេ មួយទៀតលោកគ្រូអាហ្នឹងវាវាឆ្លងអត់ទេវាឆ្លងអញ្ចឹងខ្ញុំចង់បានឈុតបរោះមួយឈុតស្ត្រីមួយឬក៏អាហ្នឹងគេប្រើបានរួមគ្នាបាទអរគុណច្រើនគ្រូខ្ញុំយកមកឈុតសាកមួយសិនបាទអរគុណច្រើនលោកគ្រូសង្ឃឹមថាអាចហូបទៅត្រូវព្រោះឲ្យឃើញគេលក់ច្រើនមិនដឹងខាងណាគួរឲ្យទុកចិត្តទេអញ្ចឹងខ្ញុំទុកចិត្តខាងលោកគ្រូខ្ញុំសាកវាប្រើប្រាស់អីលោកគ្រូតើគេប្រើប្រាស់របៀបម៉េចខ្លះស្រីប្រើម៉េចប្រុសប្រើម៉េចទៅ ពាក់ព័ន្ធថ្នាំផឹកដបធំសម្រាប់ខាងបងជាបរោះមួយថ្ងៃផឹកពីរដងណាពេលព្រឹកក្រោយបាយបងផឹកពីគម្រប10ថ្នាំពេលវាក្រោយបាយផឹកពីគម្រប10ថ្នាំទៅ បាទអរគុណច្រើនលោកគ្រូ។